សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃអង្គារទី28ខែមីនាឆ្នាំ2017នេះខ្ញុំសុពេជ្ជនានិងសហការីក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមនាងហុងចិត្តានឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់នៅព្រឹកនេះតឡាការរុស្ស៊ីកាត់ទោសមេដឹកនាំបកប្រឆាំងដាក់ពន្ធនាគារនិងពិន័យជាប្រាក់ចំពោះការធ្វើបាតកម្មត្រង់ត្រីធំប្រធានគណៈកម្មាធិការស៊ើបអង្កេតសភាអាមេរិកបានជួបជាមួយនឹងប្រភពព័ត៌មាននៅក្នុងបរិវេណសេតមីមានគណៈកម្មាធិការប្រសិទ្ធភាពពន្យាពេលទៅលើលោកកូសិចគណៈការប្រឆាំងរបស់គណៈបកប្រជាធិបតេយ្យកំពុងកើនឡើងនៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងមានសេចក្តីរាយការណ៍ជាបន្តបន្ទាប់ដូចតទៅក្តីសង្ឃឹមរបស់ភាពយន្តកម្ពុជានៅលើឆាកអន្តរជាតិតាមរយៈព្រឹត្តិការណ៍ Film Mart នៅហុងកុងខណៈមានទំនាក់ទំនងជាមួយប្រទេសកូរ៉េទាំងពីរតើកម្ពុជាមានទូរនីតិអ្វីដើម្បីជួយឲ្យមានការចរចាបញ្ហាឧបទ្វីបកូរ៉េឬទេលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយនាងហុងចិន្តាចាសសូមអញ្ជើញចិន្តាចាសសូមអរគុណអ្នកស្រីពេជ្រចិន្តាលោកអ្នកកំពុងតែស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយរបស់ VOA ពីរដ្ឋធានី Washington តុលាការមួយនៅប្រទេសរុស្ស៊ីកាលពីថ្ងៃច័ន្ទបានកាត់ទោសមេដឹកនាំបកប្រឆាំងនិងជាអ្នកសរសេរប្លុកប្រឆាំងនៅអំពើពុករលួយគឺលោក Alexei Navalny ឲ្យជាប់ពន្ធនាគាររយៈពេល15ថ្ងៃចំពោះការប្រឆាំងនឹងប៉ូលីសនិងពិន័យជាប្រាក់ចំនួនប្រមាណ350ដុល្លារចំពោះការរៀបចំនៅអ្វីដែលអាជ្ញាធរហៅថាជាការតវ៉ាខុសច្បាប់ដ៏ធំនៅក្នុងទីក្រុងមូស្គូលោកណាវ៉ាល់នីបានច្រានចោលការអះអាងរបស់ក្រុមមន្ត្រីដែលថាបាតកម្មកាលពីរសៀលថ្ងៃអាទិត្យដែលជាផ្នែកមួយនៃការតវ៉ាដ៏ធំបំផុតប្រឆាំងនឹងរដ្ឋាភិបាលដែលមិនត្រូវដាក់ទណ្ឌកម្មក្នុងរយៈពេលជាច្រើនឆ្នាំមកនេះគឺជារឿងខុសច្បាប់ដោយយោងតាមសេចក្តីសម្រេចរបស់តុលាការធម្មនុញ្ញរុស្ស៊ីនៅក្នុងករណីដែលបដិសេធឬកន្លែងផ្សេងទៀតសម្រាប់ធ្វើបាតកម្មមិនត្រូវបានស្នើឡើងក្នុងរយៈពេល3ថ្ងៃមុនការធ្វើបាតកម្មយើងត្រូវទៅធ្វើនៅកន្លែងដើមលក្ខខណ្ឌផ្លូវច្បាប់ត្រូវបានគោរពតាម 100% នេះជាសម្រង់សម្ដីរបស់លោកណាវ៉ានីដែលបានថ្លែងទៅកាន់តុលាការដែលត្រូវបានចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន TASS លោក Dmitry Peskov អ្នកនាំពាក្យរបស់វិមានក្រឹមឡាំងបាននិយាយកាលពីថ្ងៃច័ន្ទថាអាញាធរមូស្គូផ្ដល់ជំរើសពីកន្លែងទៀតដល់អ្នករៀបចំបាតកម្មនេះបើយោងតាមទីភ្នាក់ងារសារព័ត៌មាន Interfax លោកបាននិយាយយ៉ាងដូចនេះថាកន្លែងទាំងពីរនោះមិនត្រូវបានគេទទួលយកតាមពិតពួកគេមានបំណងចង់ទៅធ្វើការតវ៉ានៅកន្លែងដែលមិនត្រូវបានអនុញ្ញាតជាការពិតណាស់គ្មាននរណាម្នាក់ឯកភាពនោះទេលោក Dmitry Peskov បានហៅបាតកករថាជាអ្នកបង្ករឿងដែលចង់បង្កហិង្សាហើយលោកក៏បានចោទប្រកាន់អ្នករៀបចំបាតកម្មនេះថាជាការកេងប្រវ័ញ្ចលើកុមារដោយអះអាងថាមនុស្សជាច្រើនត្រូវបានគេឲ្យប្រាក់ឈ្នួលដើម្បីទៅចូលរួមតវ៉ាប៉ុន្តែលោកមិនបានបញ្ជាក់ភស្តុតាងនោះទេមេធាវីរបស់លោក Navalny បាននិយាយថាពួកគេនឹងប្តឹងសាទុកទៅលើការកាត់ទោសនេះប្រធានគណៈកម្មាធិការស៊ើបអង្កេតរបស់សហរដ្ឋអាមេរិកលោក David Nunes បានជួបជាមួយនឹងប្រភពព័ត៌មានម្នាក់នៅក្នុងសេតវិមានមុនពេលដែលលោកបានលាតត្រដាងកាលពីសប្តាហ៍មុនថាលោកប្រធានាធិបតីអាមេរិក Donald Trump ត្រូវបានគេលួចថតសម្លេងដោយអចេតនានេះបើយោងតាមអ្នកនាំពាក្យរបស់លោកអ្នកនាំពាក្យលោក Jack Langer បានថ្លែងប្រាប់អ្នកសារព័ត៌មានកាលពីថ្ងៃច័ន្ទថាលោក Nunes បានជួបជាមួយនឹងប្រភពព័ត៌មានរបស់លោកនៅក្នុងបរិវេណសេតវិមានដើម្បីមានកន្លែងសុវត្ថិភាពមួយដែលលោកអាចមើលព័ត៌មានដែលប្រភពព័ត៌មានរបស់លោកផ្ដល់ឲ្យបានកាលពីលើកមុនលោក Nunes មិនបាននិយាយទេថាតើលោកបានជួបជាមួយនឹងប្រភពព័ត៌មាននេះនៅកន្លែងណាហើយលោកក៏មិនទាន់បញ្ចេញអត្តសញ្ញាណរបស់គេដដែលលោក Sean Spicer អ្នកនាំពាក្យសេតវិមានបានថ្លែងប្រាប់អ្នកសារព័ត៌មានកាលពីថ្ងៃច័ន្ទថាលោកមិនបានដឹងថាលោក Nunes បានទទួលព័ត៌មាននេះពីកន្លែងណានោះទេប៉ុន្តែលោកបាននិយាយថាលោក Nunes បាននិយាយថាខ្លួនមិនបានជួបជាមួយនឹងនរណាម្នាក់ដែលជាបុគ្គលិករបស់សេតវិមាននោះទេលោកបាននិយាយទៀតថាលោក Nunes ក៏បានបញ្ជាក់ថាលោកមានប្រភពព័ត៌មានមួយចំនួនសម្រាប់ការចោទប្រកាន់នេះ
គណៈកម្មាធិការអង្គចៅក្រមប្រសិទ្ធិបានពន្យាពេលទៅលើលោកចៅក្រមនីលកូសាច់បេក្ខជននៃលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានតែងតាំងសម្រាប់តំណែងជាចៅក្រមតុលាការកំពូលខណៈដែលសមាជិកខាងគណៈបកប្រជាធិបតេយ្យបានបន្តខឹងសម្បាចំពោះការបដិសេធរបស់សមាជិកគណៈបកសាធារណរដ្ឋដែលមិនព្រមពិចារណាទៅលើជំរើសដែលលោកអតីតប្រធានាធិបតីប្រាក់អូបាម៉ាបានតែងតាំងសម្រាប់តំណែងនេះការតែងតាំងបេក្ខជនថ្មីនេះត្រូវបានធ្វើឡើងក្រោយពីមរណភាពរបស់លោកចៅក្រមតុលាការកំពូលអែនតូនីនស្កាលីកាលពីជាង1ឆ្នាំមុនសមាជិកខាងគណៈបកប្រជាធិបតេយ្យបានប្រើប្រាស់សិទ្ធិរបស់ខ្លួនកាលពីថ្ងៃច័ន្ទដើម្បីពន្យារពេលមួយសប្តាហ៍ទៅលើការពិភាក្សាដេញដោលរបស់គណៈកម្មាធិការនេះនិងការបោះឆ្នោតទៅលើបេក្ខភាពរបស់លោកកោសាច់ខណៈដែលគណៈបកបែងចែកគ្នាទៅលើចៅក្រមសាលាឧទ្ធររូបនេះហើយឱកាសនៃការប្រជុំមុខដាក់គ្នាដែលអាចធ្វើឲ្យមានការប្រែប្រួលជាលក្ខណៈប្រវត្តិសាស្ត្រទៅលើបទបញ្ញត្តិប្រសិទ្ធិទំនងជានឹងអាចកើនឡើងផងដែរក្រុមប្រសាប្រុសនឹងជាទីប្រឹក្សាសំខាន់ម្នាក់របស់លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំគឺលោក Jared Kushner បានឯកភាពឲ្យគេចោទសួរដើម្បីជាផ្នែកមួយនៃការស៊ើបអង្កេតរបស់ប្រសិទ្ធិទៅលើអន្តរាគមរបស់រុស្ស៊ីនៅក្នុងការបោះឆ្នោតប្រធានាធិបតីកាលពីឆ្នាំ2016នេះបើយោងតាមសិទ្ធិវិមានលោក Kushner គឺជាទីប្រឹក្សាដ៏ជិតស្និទ្ធបំផុតរបស់លោក Trump ដែលនឹងត្រូវចោទសួរដោយគណៈកម្មាធិការស៊ើបការសម្ងាត់របស់ប្រសិទ្ធិដែលកំពុងតែស៊ើបអង្កេតទៅលើទំនាក់ទំនងរវាងជំនួយការរបស់លោក Trump និងក្រុមមន្ត្រីរុស្ស៊ីយុទ្ធជនខឺតដែលគាំទ្រដោយសហរដ្ឋអាមេរិកដែលវាប្រហារដាក់សម្ពាធទៅលើក្រុមជ្រុលនិយមរដ្ឋអ៊ីស្លាមនៅប៉ែកខាងជើងប្រទេសស៊ីរីបានផ្អាកប្រតិបត្តិការរបស់ខ្លួនក្បែរទំនប់ដ៏ធំជាងគេបំផុតរបស់ប្រទេសនេះដើម្បីអនុញ្ញាតឲ្យអ្នកជំនាញការអាចធ្វើការពិនិត្យមើលដោយសុវត្ថិភាពទៅលើរចនាសម្ព័ន្ធដ៏ធំនេះយោធាអាមេរិកកំពុងតែពិនិត្យមើលទៅលើវីដេអូជាង700ដែលផ្ដិតយកទិដ្ឋភាពនៃការវាយប្រហារតាមផ្លូវអាកាសរយៈពេល10ថ្ងៃនៅក្នុងទីក្រុងមូសុលដើម្បីកំណត់ថាតើសេចក្តីរាយការណ៍នានាដែលថាការវាយប្រហាររបស់ក្រុមសម្ព័ន្ធមិត្តដែលប្រឆាំងនឹងក្រុមរដ្ឋអ៊ីស្លាមបានសម្លាប់ជនស៊ីវិលអស់ជាង100នាក់នៅក្នុងទីក្រុងមូសុលគឺជារឿងពិតឬយ៉ាងណានោះក្រុមមន្ត្រីសិទ្ធិវិមានបានឲ្យដឹងថាលោកប្រធានាធិបតីដូណាល់ត្រាំនឹងចុះហត្ថលេខាលើបទបញ្ជាប្រធានាធិបតីនៅថ្ងៃអង្គារនេះដែលអាចនឹងលុបចោលបទបញ្ញត្តិបរិស្ថានរបស់លោកបារ៉ាក់អូបាម៉ាដែលនឹងធ្វើឲ្យមានការពិភាក្សាដេញដោលខ្លាំងក្លាពីគណៈបកដែលកាន់អំណាចអំពីថាតើសកម្មភាពរបស់មនុស្សផ្ដល់ផលប៉ះពាល់យ៉ាងដូចម្ដេចខ្លះទៅលើអាកាសធាតុនៅលើផែនដីនេះថ្មីនេះមានការតាំងពិព័រណ៍ភាពយន្តអន្តរជាតិហៅថា Filmat ដែលធ្វើឡើងនៅក្នុងទីក្រុងហុងកុងហើយភាពយន្តកម្ពុជាចំនួន2ដែលត្រូវបានចាក់បញ្ចាំងនៅក្នុងព្រឹត្តិការណ៍អន្តរជាតិ Filmatនេះគឺភាពយន្តស្នេហ៍ស្វ័យគុណ4និងភាពយន្ត Jailbreak ផលិតករភាពយន្តកម្ពុជាដែលចូលរួមក្នុងព្រឹត្តិការណ៍ភាពយន្តនេះមានសុទ្ធតែនិយមចំពោះវិស័យភាពយន្តកម្ពុជាកញ្ញានៅពៅលក្ខណាបានចូលរួមក្នុងព្រឹត្តិការណ៍នោះហើយជួនសេចក្តីរាយការណ៍ពីទីក្រុងហុងកុងដូចតទៅនៅក្នុងទីក្រុងដែលមានភាពរស់រវើកនិងសម្បូរបែបរបស់ហុងកុងផលិតករខ្សែភាពយន្តកម្ពុជាបានមករួមរងគ្នានៅក្នុងទីផ្សារភាពយន្តធំមួយរបស់អាស៊ីពួកគេមានបេសកកម្មរួមគ្នាមួយគឺបង្ហាញភាពយន្តកម្ពុជានៅលើឆាកអន្តរជាតិ Filmat គឺជាព្រឹត្តិការណ៍ធំមួយសម្រាប់វិស័យខ្សែភាពយន្តនិងកម្មវិធីទូរទស្សន៍នៅតំបន់អាស៊ីដែលមានអ្នកដាក់តាំងបង្ហាញភាពយន្តជាង800មកពីប្រទេសចំនួន35ចូលរួមនៅក្នុងឆ្នាំ2017នេះកម្មវិធីនេះត្រូវបានរៀបចំឡើងកាលពីពាក់កណ្ដាលខែមីនាកន្លងទៅដែលមានអ្នកចូលរួមជាង8000នាក់ក្រុមផលិតករមានក្តីសង្ឃឹមខ្ពស់សម្រាប់ការដាក់បង្ហាញភាពយន្តរបស់ខ្លួនទៅកាន់អ្នកចែកចាយបរទេសសម្រាប់ផលិតកម្មកងចក្រ Picture ដែលទទួលបានជោគជ័យក្នុងការផលិតរឿង Jailbreak ឬការពីអង្គរជនកាលពីដើមឆ្នាំបានមកចូលរួមកម្មវិធី Filmat ដើម្បីពង្រីកការចាក់បញ្ចាំងរបស់ខ្លួនលោកតៃឡូយផលិតករនៃក្រុមហ៊ុននេះបានថ្លែងអំពីការចូលរួមនេះថានិយាយថាទីផ្សារចាក់បញ្ចាំងភាពយន្តនៅកម្ពុជានៅមានកម្រិតហើយអ្នកផលិតជាច្រើនកំពុងជួបការលំបាកពួកគេត្រូវប្រជែងការទាក់ទាញចំណាប់អារម្មណ៍ពីទស្សនិកជនជាមួយនឹងខ្សែភាពយន្តក្នុងស្រុកផ្សេងទៀតបូករួមទាំងភាពយន្ត Hollywood ផងដែរនៅកម្ពុជាចំនួន2បានចាក់បញ្ចាំងនៅក្នុងកម្មវិធីអន្តរជាតិនេះគឺរឿងស្នេហ៍ស្វ័យគុណ4និងរឿង Jailbreak លោកឡូយបានបន្ថែមថាតាមរយៈ Filmat នេះលោកបានទទួលការចុះកុងត្រាចាក់បញ្ចាំងរឿង Jailbreak នៅក្នុងប្រទេសកូរ៉េការសហការផលិតគឺជាប្រធានបទសំខាន់មួយដែលត្រូវបានលើកឡើងយកមកពិភាក្សាក្នុងចំណោមប្រធានបទផ្សេងៗទៀតពាក់ព័ន្ធនឹងវិស័យខ្សែភាពយន្តនៅក្នុងពិព័រណ៍ឆ្នាំនេះលោកជីបសុវិជានាយកនៃមជ្ឈមណ្ឌលបណ្ដុះបណ្ដាលជំនាញនិងទទួលការផលិតភាពយន្តនៅកម្ពុជាហៅកាត់ CFC និយាយថាការសហការផលិតនឹងលើកកម្រិតគុណភាពនិងកេរ្តិ៍ឈ្មោះភាពយន្តនៅកម្ពុជា
bản tọa pi xã biên phòng sọc dương miền quân phiệp lo ai cái trang nơ lơ tiệp xa bọt thế bàn chẳng ai rọc đại cù xã ca phần lật ra viên phật cò bọt thế chỉ mỗi nâng phật cò nằm sọc dương hay nước pi để miền đại cù xã ca phần ai thưa ở dương nước miền đam tuân trầm nai con ca phật rừng mà muốn bàn trán chẳng quân phiệp con cô căn lo tam nòng chẳng bàn này tha dương miền tiệp xa nơ không bị phục lục kia đây CFC បានចូលរួមកម្មវិធីនេះអរយៈពេលបួនឆ្នាំមកហើយដើម្បីផ្សព្វផ្សាយអំពីប្រទេសកម្ពុជាទៅកម្មផលិតករបរទេសដើម្បីជ្រើសរើសកម្ពុជាធ្វើជាទីតាំងសម្រាប់ការថតភាពយន្តលោកវិជានិយាយថាមានការបង្ហាញអំពីចំណាប់អារម្មណ៍ច្រើនអំពីការថតខ្សែភាពយន្តនៅកម្ពុជាលោកបន្ថែមថាប្រសិនបើមានការចោះអនុស្សារណៈយោគយល់ជាមួយប្រទេសដទៃបានច្រើននោះនឹងជំរុញឲ្យមានការសហការផលិតនេះបានកាន់តែច្រើននៅកម្ពុជា សម្រាប់លោកលួយនេះគឺជាលើកទី2ដែលលោកបានចូលរួមហ្វីម៉ាតលោកសង្កេតឃើញថានៅក្នុងឆ្នាំនេះប្រភេទភាពយន្តដែលដាក់តាំងបង្ហាញមានភាពចម្រុះច្រើនជាងមុនក្នុងនោះមានទាំងរឿងបែបមនោសញ្ចេតនារន្ធត់វីតបក៏ដូចជារឿងដែលនិយាយអំពីការស្រឡាញ់ភេទដូចគ្នាឬLGBT ផងដែរលោកសុំស៊ីថែននាយកគ្រប់គ្រងទូទៅនៃក្រុមហ៊ុនចែកចាយភាពយន្តពូព្រំ Entertainment បានមើលឃើញថាពីពណ៌នេះគឺជាឱកាសផ្ដល់ឲ្យកម្ពុជាស្គាល់ទីផ្សារអន្តរជាតិក៏ខ្ញុំជំរុញដែរថាឲ្យនេះថាអ្នករស់ស៊ីឬអ្នកធ្វើការក្នុងវិស័យភាពយន្តទាំងអស់ហ្នឹងអាចថ្ងៃក្រោយមកជើងមួយគ្នាទៀតមកវាធូរថ្លៃទៅមួយទីពីរយើងបើកផ្នែកបើកវិជ្ជាឲ្យឃើញថាវិស័យភាពយន្តវាធំទូលាយមិនមានតែស្រុកយើងអាចសហការធ្វើមួយស្រុកគេឬមួយក៏ជួញដូរជាមួយស្រុកគេបានទៀតលោកស៊ីថែសង្កេតឃើញថា ទំហំនៃការផ្សាយរបស់កម្ពុជានៅមានកម្រិតបើប្រៀបធៀបទៅនឹងប្រទេសដទៃទៀតនៅក្នុងពិព័រណ៍នេះលោកស៊ីថែនបន្ថែមទៀតថាបទពិសោធន៍ឆ្នាំនេះនឹងធ្វើឲ្យលោកអាចរៀបចំបានប្រសើរសម្រាប់ឆ្នាំបន្ទាប់រាប់បញ្ចូលទាំងការរៀបចំកាតាឡុកភាពយន្តការតុបតែងស្តង់ឲ្យមានភាពទាក់ទាញឬការកំណត់ប្រភេទអ្នកទិញភាពយន្តឲ្យបានច្បាស់លាស់ទោះបីជាការចូលរួមនេះនៅមានកម្រិតប៉ុន្តែក្រុមផលិតករកម្ពុជានៅតែមានសិទ្ធិនិយម សម្រាប់លោកលួយជោគជ័យរបស់រឿងចែលប្រេកគឺជាឧទាហរណ៍សម្រាប់ការបង្កើនគុណភាពដើម្បីចាក់បញ្ចាំងនៅបរទេសថាផលិតករគួរតែពិចារណាការផលិតភាពយន្តក្រៅក្រោយឲ្យមានគុណភាពជាលក្ខណៈអន្តរជាតិដូច្នេះទៅពួកគេអាចប្រកួតប្រជែងជាមួយប្រទេសដទៃទៀតបាន រីឯការពីទីក្រុងហុងកុងខ្ញុំនៅប៉ូលីកេណាVOAដំណងរវាងកម្ពុជានិងកូរ៉េខាងជើងត្រូវបានបន្សល់ទុកតាំងពីអតីតកាលនៅក្នុងសម័យដឹកនាំដោយអតីតព្រះមហាក្សត្រព្រះបរមរតនកោដ្ឋ តែទំនាក់ទំនងនេះនៅតែមានភាពល្អប្រសើររហូតមកដល់ពេលនេះបើទោះជាប្រទេសទាំងពីរមិនមានផលប្រយោជន៍សេដ្ឋកិច្ចធំដុំឲ្យគ្នាទៅវិញទៅមកក៏ដោយភាពតានតឹងនៅកូរ៉េខាងជើងកំពុងក្លាយជាបញ្ហាព្រួយបារម្ភរបស់ពិភពលោកដោយសារការសាកល្បងអាវុធនុយក្លេអ៊ែរជាបន្តបន្ទាប់ការចរចាទៅលើអាវុធនុយក្លេអ៊ែរណាមួយហាក់ដូចជាមិនអាចនឹងកើតមាននៅរហូតដល់ពេលនេះ មានការលើកឡើងជាសំណួរថាដោយសារកម្ពុជាមានទំនាក់ទំនងល្អជាមួយប្រទេសកូរ៉េទាំងពីរតើកម្ពុជាមានទូនាទីអ្វីដើម្បីជួយឲ្យមានការចរចាក្នុងបញ្ហាឧបទ្វីបកូរ៉េឬទេលោកសុនរិននៃVOA ជួនសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅអតីតអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសកូរ៉េខាងត្បូងលោកឈៀងវុនបាននិយាយថាអំឡុងពេលលោកបំពេញអាណត្តិជាមន្ត្រីទូតចាប់ពីឆ្នាំ2000ដល់ឆ្នាំ2004 អតីតប្រធានាធិបតីកូរ៉េខាងត្បូងលោកគីមដៃជុងធ្លាប់បានលើកឡើងទៅកាន់រូបលោកក្នុងជំនួបក្រៅផ្លូវការមួយថាកូរ៉េខាងត្បូងចង់ឲ្យអតីតព្រះបរមរតនកោដ្ឋព្រះបាទនរោត្តមសីហនុមានតួនាទីសម្របសម្រួលឲ្យមានការចរចាជំនួសរវាងកូរ៉េខាងត្បូងនិងកូរ៉េខាងជើងលោកឈៀងវុនបានបច្ចុប្បន្នជាប្រធានគណៈកម្មការបរទេសនៃរដ្ឋសភាមានប្រសាសន៍ថាលោកនៅចាំបានថាប្រធានាធិបតីកូរ៉េខាងត្បូង ចង់ឲ្យព្រះបាទនរោត្តមសីហនុមានតួនាទីនៅក្នុងការសម្របសម្រួលឲ្យមានការចរចារវាងប្រទេសទាំងពីរ ប៉ុន្តែលោកថានៅពេលនោះកូរ៉េខាងជើងមិនមានចំហចង់ចរចានោះទេចូលយើងរងចាំខាងកូរ៉េខាងជើងគេអត់ចង់បានផងហើយព្រះអង្គលោកមានបន្ទូលប្រាប់ខ្ញុំថានៅពេលនោះថាតើតែទាំងខាងបូទាំងខាងជើងគេស្នើមកអានោះបានយើងអាចជួយទៅកើតនេះជាការងារការទូតណាលោកឈៀងវុនបន្តទៀតថាប្រទេសកម្ពុជាមិនលោកដៃចូលកិច្ចការផ្ទៃក្នុងរបស់ប្រទេសណានោះទេហើយកម្ពុជារាប់អានជាមួយប្រទេសទាំងអស់នៅលើពិភពលោកដោយមិនប្រកាន់និន្នាការអ្វីឡើយ ទំនាក់ទំនងរវាងប្រទេសកម្ពុជានិងកូរ៉េខាងជើងបានបន្សល់ទុកតាំងពីព្រះបាទនរោត្តមសីហនុអំឡុងសម័យកាលដឹកនាំដោយមេដឹកនាំផ្ដាច់ការកូរ៉េខាងជើងលោកគីមអ៊ីលសុងដែលកាលនោះលោកបានសាងសង់ព្រះរាជដំណាក់ថ្វាយព្រះបាទនរោត្តមសីហនុក្នុងឆ្នាំ1974ទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរបានចាប់ផ្ដើមតាំងពីឆ្នាំ1965
ើយព្រះបរមរតនកោដ្ឋក៏ធ្លាប់មានអង្គរាជជាជនជាតិកូរ៉េខាងជើងផងដែរជាមួយភាពតានតឹងដែលកើតចេញពីបញ្ហាអាវុធនុយក្លេអ៊ែរនៅក្នុងប្រទេសកូរ៉េខាងជើងសំណួរត្រូវបានលើកឡើងថាតើប្រទេសជាសមាជិកអាស៊ានអាចធ្វើអ្វីបានខ្លះដើម្បីកាត់បន្ថយភាពតានតឹងនេះជាពិសេសប្រទេសកម្ពុជាដែលបានធ្វើឲ្យមានតុល្យភាពនៃទំនាក់ទំនងល្អជាមួយប្រទេសកូរ៉េទាំងពីរអ្នកជំនាញនិយាយថាកម្ពុជាគួរតែមានទូរនីតិសកម្មជាងនេះទៅលើបញ្ហានៅកូរ៉េខាងជើងដោយប្រើប្រាស់យន្តការអាស៊ានទោះជាយ៉ាងណាការប្រើប្រាស់គោលនយោបាយមិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងប្រទេសណាមួយនៅតែជាសំណួរសម្រាប់កម្ពុជាលោកឈៀងវណ្ណរិទ្ធនាយកវិទ្យាស្ថានខ្មែរសម្រាប់ការសិក្សាយុទ្ធសាស្ត្រមានប្រសាសន៍ថាដោយសារទំនាក់ទំនងជិតស្និទ្ធរវាងប្រទេសទាំងពីរកម្ពុជាអាចចូលរួមក្នុងការកាត់បន្ថយភាពតានតឹងនៅកូរ៉េខាងជើងនៅពេលមានការស្នើសុំណាមួយមកកម្ពុជាតែប្រទេសកូរ៉េទាំងពីរហ្នឹងមកណាសុំឲ្យកម្ពុជាធ្វើជាអាជ្ញាកណ្ដាលឬក៏យកប្រទេសកម្ពុជាធ្វើជាកន្លែងដើម្បីពិភាក្សាណាមួយគឺថាកម្ពុជានេះអាចធ្វើបានក៏ប៉ុន្តែដូចឲ្យកម្ពុជាយើងទៅទំនាក់ទំនងដើម្បីស្វែងរកដំណោះស្រាយថៃទីបណ្ដាទីលោកឈៀងវណ្ណរិទ្ធបានបញ្ជាក់បន្ថែមថាកម្ពុជាយើងក្នុងក្របខ័ណ្ឌអាស៊ានណាមួយអាចជួយបន្ថយនៅពីតានតឹងហ្នឹងយ៉ាងម៉េចគឺថាកម្ពុជាយើងគួរតែចូលរួមចំណែកផ្នែកណាមួយពីព្រោះថាប្រឡងទៅកម្ពុជាយើងក៏ដូចជាអាស៊ានដែរពុំមានទូនាទីអ្វីជាសំខាន់ទេនៅក្នុងបញ្ហាកូរ៉េអបតិកូរ៉េលោកបន្តថាប្រទេសជាសមាជិកអាស៊ានអាចបើកឱកាសឲ្យមានការជជែកគ្នារវាងកូរ៉េខាងជើងនិងប្រទេសពាក់ព័ន្ធនៅក្រៅកិច្ចប្រជុំផ្លូវការនានានៅពេលមានកិច្ចប្រជុំកំពូលអាស៊ានដែលប្រទេសជាច្រើនចូលរួមប្រទេសកម្ពុជាបានព្យាយាមធ្វើឲ្យមានតុល្យភាពនៃទំនាក់ទំនងជាមួយប្រទេសកូរ៉េទាំងពីរបើទោះបីកម្ពុជាមានផលប្រយោជន៍សេដ្ឋកិច្ចជាមួយប្រទេសកូរ៉េខាងជើងក៏ដោយកម្ពុជាមានទំនាក់ទំនងសេដ្ឋកិច្ចជាមួយប្រទេសកូរ៉េខាងត្បូងច្រើនក្នុងនោះមានការវិនិយោគទេសចរនិងការបញ្ជូនកម្លាំងពលករទៅធ្វើការនៅប្រទេសកូរ៉េខាងត្បូងជាដើមលោកឈៀងវណ្ណរិទ្ធមានប្រសាសន៍ថាកម្ពុជាមិនសូវជាមានប្រយោជន៍សេដ្ឋកិច្ចជាមួយប្រទេសកូរ៉េខាងជើងនោះទេលោកបញ្ជាក់បន្ថែមថាបើស្ថិតក្នុងស្ថានភាពបង្ខំឲ្យជ្រើសរើសកម្ពុជាត្រូវជ្រើសរើសប្រទេសកូរ៉េខាងត្បូងដោយសារផលប្រយោជន៍ជាតិជាធំកាលពីឆ្នាំ2007អតីតមេដឹកនាំកូរ៉េខាងជើងលោកគីមយ៉ុងអ៊ីលបានមកបំពេញទស្សនកិច្ចនៅប្រទេសកម្ពុជាដែលជាទស្សនកិច្ចធ្វើឡើងដើម្បីពង្រឹងចំណងទាក់ទងនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរបណ្ឌិតផ្នែកវិទ្យាសាស្ត្រនយោបាយលោកសុកទូចមានប្រសាសន៍ថាព្រះមហាក្សត្របច្ចុប្បន្ននិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនបានទៅបំពេញទស្សនកិច្ចផ្លូវការនៅប្រទេសកូរ៉េខាងជើងនោះទេដូច្នេះលោកមើលឃើញថាទំនាក់ទំនងនេះមិនដូចទំនាក់ទំនងកាលពីអតីតកាលនោះទេលោកបន្តថាដោយសារបញ្ហាកូរ៉េខាងជើងមានប្រទេសមហាអំណាចមួយចំនួននៅពីក្រោយដូច្នេះប្រទេសកម្ពុជានឹងមិនមានលទ្ធភាពអាចធ្វើជាអ្នកសម្របសម្រួលបាននោះទេកូរ៉េគឺជាឧបករណ៍របស់ចិនដល់ថ្ងៃនេះដើម្បីពង្រឹងកម្លាំងរបស់ខ្លួនទប់ជាមួយអាមេរិកចិនប្រើប្រាស់កូរ៉េខាងជើងជារណាំងដើម្បីឲ្យអាមេរិកនឹងហូរថវិកាឲ្យបានច្រើនដើម្បីកាត់បន្ថយកំណើនសេដ្ឋកិច្ចរបស់អាមេរិកហ្នឹងពួកចិនមានលំនាំតាមគោលនយោបាយរបស់បករបស់គេហ្នឹងគឺទីនៅឆ្នាំ2020ហ្នឹងគេនឹងក្លាយទៅជាមហាអំណាចសេដ្ឋកិច្ចលើពិភពលោកលោកបន្តថាប្រសិនបើអាស៊ានមានបញ្ហាប្រឈមជាមួយកូរ៉េខាងជើងនោះកម្ពុជានឹងដើរតួនាទីសំខាន់ក្នុងបញ្ហាទាំងនេះចាប់តាំងពីលោកគីមចុងណាមបងប្រុសម្ដាយទីតីរបស់លោកគីមចុងអ៊ុនមេដឹកនាំកូរ៉េខាងជើងបច្ចុប្បន្នត្រូវបានសម្លាប់នៅព្រលានយន្តហោះកូឡាឡាំពួរនៃប្រទេសម៉ាឡេស៊ីកាលពីថ្ងៃទី13ខែកុម្ភៈទំនាក់ទំនងរវាងប្រទេសទាំងពីរកាន់តែដុនដាបទៅដុនដាបទៅលោក Paul Chambers សាស្ត្រាចារ្យនិងទីប្រឹក្សាស្ដីពីបញ្ហាអន្តរជាតិនៃសាកលវិទ្យាល័យ Norwegian ក្នុងប្រទេសថៃមានប្រសាសន៍ថាឃាតកម្មលោកគីមចុងណាមអាចជាបញ្ហាដល់ប្រទេសកម្ពុជាដោយសារមានសេចក្តីរាយការណ៍ថាជនសង្ស័យបានមកប្រទេសកម្ពុជាដើម្បីហាត់សមសម្លាប់លោកគីមចុងណាមលោកបញ្ជាក់ថាប្រសិនបើការចោទប្រកាន់នោះជាការពិតលោកហ៊ុនសែនត្រូវតែដកខ្លួនរបស់លោកចេញពីប្រទេសកូរ៉េខាងជើងដើម្បីរក្សាមុខមាត់របស់រដ្ឋាភិបាលទោះជាយ៉ាងណាលោក Paul Chambers មានប្រសាសន៍ថាកម្ពុជាជាប្រទេសមួយដែលអាចដើរតួនាទីក្នុងការកាត់បន្ថយនូវភាពតានតឹងរវាងប្រទេសកូរ៉េទាំងពីរលោកមានប្រសាសន៍ប្រាប់ VOA តាមសារអេឡិចត្រូនិកនិងមានអត្ថន័យដើមថាការដើរតួនាទីបែបនេះនឹងបង្កើនកេរ្តិ៍ឈ្មោះនៅក្នុងតំបន់របស់លោកហ៊ុនសែនជាអ្នកការទូតមួយដែលអាចដោះស្រាយបញ្ហាវេទិកាថ្នាក់តំបន់អាស៊ានអាចត្រូវយកមកប្រើប្រាស់សម្រាប់បរិបទនេះលោកបន្តថាដោយសារកម្ពុជាបានឃ្លាតឆ្ងាយពីសហរដ្ឋអាមេរិកដូច្នេះកូរ៉េខាងជើងអាចគិតថាកម្ពុជាជាប្រទេសមួយដែលអាចទុកចិត្តបាន
លោកមានប្រសាសន៍ដោយមានអត្ថន័យដើមថាដោយសារប្រទេសចិនស្និទ្ធនឹងប្រទេសកម្ពុជានិងកូរ៉េខាងជើងខណៈសហរដ្ឋអាមេរិកហាក់នៅឆ្ងាយពីកម្ពុជាដូច្នេះប្រទេសកូរ៉េខាងជើងគិតថាអាចទុកចិត្តកម្ពុជានៅចំណុចនេះខ្ញុំគិតថាទំនាក់ទំនងរវាងប្រទេសទាំងពីរអាចរឹងមាំគ្រប់គ្រាន់សម្រាប់កម្ពុជាហើយនៅថ្ងៃណាមួយអាចសម្របសម្រួលរវាងប្រទេសទាំងពីរបានលោកបណ្ឌិតអ៊ីសផលសាស្ត្រាចារ្យនៃសាកលវិទ្យាល័យ Occidental College នៃទីក្រុង Los Angeles សហរដ្ឋអាមេរិកបានចោទជាសំណួរពីតួនាទីរបស់អាស៊ានក្នុងការដោះស្រាយបញ្ហាប្រទេសកូរ៉េទាំងពីរដោយលោកបានលើកឡើងពីបញ្ហាសមុទ្រចិនខាងត្បូងលោកមានប្រសាសន៍តាមសារអេឡិចត្រូនិកនិងមានអត្ថន័យដើមថាខ្ញុំមិនច្បាស់ថាអាស៊ានមានសមត្ថភាពដើម្បីចូលរួមដោះស្រាយនោះឬយ៉ាងណាអាស៊ានមិនមានការឯកភាពលើបញ្ហាសមុទ្រចិនខាងត្បូងនោះទេថ្មីៗនេះរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក Rex Tillerson បាននិយាយថាគោលនយោបាយនៃការអត់ធ្មត់បែបយុទ្ធសាស្ត្រជាមួយប្រទេសកូរ៉េខាងជើងបានចប់ហើយហើយថាសកម្មភាពយោធាប្រឆាំងនឹងរដ្ឋាភិបាលទីក្រុងព្យុងយ៉ាងជាជម្រើសមួយនៅលើតុចរចាជាមួយការផលិតអាវុធនុយក្លេអ៊ែរនៅប្រទេសកូរ៉េខាងជើងកម្ពុជាបានប្រកាសចំហច្បាស់លាស់ថាខ្លួនមិនគាំទ្រកិច្ចប្រឹងប្រែងណាមួយរបស់កូរ៉េខាងជើងក្នុងការផលិតអាវុធនុយក្លេអ៊ែរនោះទេលោករ៉ាអូជេណាទីប្រឹក្សាផ្នែកការទូតរបស់រដ្ឋមន្ត្រីការបរទេសកម្ពុជាបានថ្លែងប្រាប់ VOA ថាកម្ពុជានឹងគោរពទៅតាមការសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិលោកបញ្ជាក់បន្ថែមថាកម្ពុជាមិនមានហេតុផលណាមួយដើម្បីចូលខ្លួនទៅក្នុងបញ្ហាកូរ៉េខាងជើងនោះទេពាក្យក្រសួងការបរទេសកម្ពុជាលោកជុំសន្តិរីមានប្រសាសន៍ថាទំនាក់ទំនងរវាងប្រទេសកម្ពុជានិងកូរ៉េខាងជើងជាទំនាក់ទំនងការទូតមិត្តភាពនិងត្រូវបានបន្សល់ទុកជាប្រវត្តិសាស្ត្រហើយកម្ពុជានៅតែបន្តរក្សាទំនាក់ទំនងល្អនេះលោកជុំសន្តិរីបានឲ្យដឹងទៀតថាកម្ពុជានឹងពិចារណាប្រសិនបើមានការស្នើសុំណាមួយឲ្យប្រទេសកម្ពុជាធ្វើជាអ្នកសម្របសម្រួលលើបញ្ហាប្រទេសកូរ៉េទាំងពីរមានសំណើណាមួយឲ្យកម្ពុជានឹងជួយសម្របសម្រួលពីយើងរីករាយនឹងជួយសម្របសម្រួលប៉ុន្តែឲ្យយើងមានជាគម្រោងជាដែលច្បាស់លាស់ក្នុងការអន្តរាគមន៍ជួយសម្របសម្រួលក្នុងបញ្ហានេះគឺកម្ពុជាអត់ទាន់មានទេបាទកាលពីថ្ងៃច័ន្ទសប្តាហ៍មុននៅក្នុងកិច្ចប្រជុំតុកមូលចិនលើកទី5ស្ដីពីការចូលជាសមាជិកអង្គការពាណិជ្ជកម្មពិភពលោកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានប្រសាសន៍ថាក្នុងការសម្របសម្រួលក្នុងកិច្ចប្រជុំកំពូលនានាដើម្បីកុំឲ្យមានសង្គ្រាមរវាងសហរដ្ឋអាមេរិកនិងប្រទេសចិនអាស៊ាននិងសមាជិកអាស៊ានមិនត្រូវទុកខ្លួនធ្វើជាស្មៅសម្រាប់កម្រៃជាន់ទេព្រោះអាស៊ានជាតួអង្គដែលធ្វើការសម្របសម្រួលរອບទាំងនៅពេលដែលប្រជុំអាស៊ានម្ដងទាំងមហាអំណាចចិនទាំងមហាអំណាចអាមេរិកមកចូលរួមប្រជុំរອບទាំងប្រជុំនៅកម្ពុជាដែលកម្ពុជាជាប្រធានអាស៊ាននៅឆ្នាំ2012លោកឈៀងវណ្ណរិទ្ធមានប្រសាសន៍ថាកម្ពុជាគួរតែធ្វើឲ្យមានតុល្យភាពនៃការគាំទ្រប្រទេសមហាអំណាចហើយដើរតាមចរន្តពិភពលោកចំពោះប្រទេសកូរ៉េខាងជើងតាមរយៈការចូលរួមដាក់ទណ្ឌកម្មឬរិះគន់លើប្រទេសមួយនេះទោះជាយ៉ាងណាលោកមានប្រសាសន៍ថាកម្ពុជាមិនទាន់ត្រៀមខ្លួនរួចរាល់នោះទេដោយសាររដ្ឋាភិបាលរវល់នឹងផ្ដោតលើកិច្ចការបោះឆ្នោតនៅក្នុងប្រទេសរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំសុននរិន VOA អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះនាងហុងចិន្តានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញចិន្តាចាសសូមអរគុណអ្នកស្រីពេជ្រចិន្តានានាការពិភពលោកទៅលើការខ្លាញ់បន្លំនិងការលួចចម្លងស្នាដៃត្រូវបានគេព្យាករថានឹងកើនឡើងក្នុងអំឡុងទសវត្សរ៍ដែលចិនកំពុងតែផ្ដោតទៅលើការផលិតទំនិញខ្លាញ់ខ្លាយដែលមានចាប់តាំងពីសម្លៀកបំពាក់ដល់គ្រឿងអេឡិចត្រូនិកថ្នាំសង្កូវនិងគ្រឿងសម្អាងខ្លាញ់ខ្លាយជាច្រើនទៀតរបាយការណ៍មួយរបស់សមាគមស្លាកសញ្ញាពាណិជ្ជកម្មអន្តរជាតិដែលហៅកាត់ថា INTA និងសភាពាណិជ្ជកម្មអន្តរជាតិបានឲ្យដឹងថាតម្លៃសេដ្ឋកិច្ចពិភពលោកនៃអេវ៉ាន់ខ្លាញ់ខ្លាយនឹងការលួចចម្លងស្នាដៃអាចមានតម្លៃរហូតដល់ទៅ2កណ្ដកសញ្ញា3ទ្រីលានដុល្លារត្រឹមឆ្នាំ2022តម្លៃសកលលោកនៃទីផ្សារខ្លាញ់បន្លំក្នុងឆ្នាំ2015មានតម្លៃ1កណ្ដកសញ្ញា7ទ្រីលានដុល្លារនៅក្នុងឆ្នាំនេះពួកឃោសនារបស់ក្រមរដ្ឋអ៊ីស្លាមកំពុងតែព្យាយាមស្វែងរកការទាញយកផលប្រយោជន៍ពីការវាយប្រហារកាលពីសប្តាហ៍មុនក្នុងទីក្រុងឡុងតាមរយៈការបង្ហោះវីដេអូជ្រើសរើសសមាជិកថ្មីដែលមានបង្ហាញរូបភាពហិង្សារាប់រយនៅលើគេហទំព័រ YouTube
ការវាយប្រហារកាលពីសប្តាហ៍មុននេះបានបណ្តាលឲ្យមនុស្ស5នាក់ស្លាប់និងរបួស40នាក់ការប្រឆាំងនឹងការឃោសនាតាមបណ្តាញអ៊ីនធឺណិតនេះត្រូវបានធ្វើឡើងខណៈដែលអង់គ្លេសទាមទារឲ្យក្រុមហ៊ុនបណ្តាញសង្គមនានាដកយកសារនានាដែលក្រុមរដ្ឋអ៊ីស្លាមបង្ហោះនៅលើគេហទំព័ររបស់ពួកគេបញ្ចាមីននេតាយាហ៊ូនាយករដ្ឋមន្ត្រីអ៊ីស្រាអែលកំពុងតែអះអាងជាថ្មីឡើងវិញទៅលើសារៈសំខាន់នៃសហប្រតិបត្តិការរវាងអ៊ីស្រាអែលនិងអាមេរិកនៅក្នុងសមរភូមិប្រឆាំងនឹងក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមនៅមជ្ឈមបូព៌ាដោយនិយាយថាប្រទេសទាំងពីរត្រូវតែឈរជាមួយគ្នាដើម្បីធានានូវជ័យជំនះដ៏ភ្លឺថ្លាទៅលើភាពងងឹតងងល់និងក្តីសង្ឃឹមជ័យជំនះលើភាពអស់សង្ឃឹមលោកក៏បានសង្កត់ធ្ងន់ទៅលើសារៈសំខាន់នៃការទប់ស្កាត់អ៊ីរ៉ង់ពីការផលិតអាវុធនុយក្លេអ៊ែរផងដែរយុទ្ធជនរបស់ក្រុមអាល់ឆាបាបជាង30នាក់ត្រូវបានសម្លាប់នៅពេលដែលកងកម្លាំងរបស់សហភាពអាហ្វ្រិកនិងសូម៉ាលីបានវាយប្រហារទៅលើមូលដ្ឋានរបស់ក្រុមប្រដាប់អាវុធមួយនេះនៅតំបន់ជូបានេះបើយោងតាមសម្ដីរបស់មន្ត្រីសូម៉ាលីនិងកេនយ៉ាលោកមូហាម៉េតអាម៉េតហឺស៊ីមេបញ្ជាការរងនៃរដ្ឋបាលជូបាឡែនបានមានប្រសាសន៍ថាសពាវុធរបស់ក្រុមអាល់ឆាបាបត្រូវបានបំផ្លាញនៅក្នុងការវាយប្រហារដ៏គួរឲ្យភ្ញាក់ផ្អើលដែលបានចាប់ផ្ដើមកាលពីថ្ងៃសៅរ៍និងបានបន្តរហូតដល់ថ្ងៃអាទិត្យនៅក្បែរសង្កាត់បាតហាដេកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25 ម៉ែត្រត្រូវនឹងកម្រិត1